អ្នកនរអស់គ្នាប្រកាសជាស្គាល់ខ្ញុំហើយខ្ញុំគឺជាប្រូចាន់គឺជា YouTuber noob ម្នាក់ដែលចូលចិត្តលេងហ្គេមបាញ់គ្នាហើយខ្ញុំលេងមិនដាច់ឈ្នះគេទេតែខ្ញុំនៅតែលេងហើយអ្នកនរអស់គ្នាដល់ពេលដែលលេងជួបខ្ញុំហើយឆាប់រត់ទៅហើយបើសិនជាមិនរត់ទេមានខ្ញុំរត់វិញនឹងឯងមួយនឹងការប្រើប្រាស់កំភ្លើងជួបគ្នាជាមួយខ្ញុំបាទប្រូចាន់ស្វាគមន៍ការវត្តមកកាន់ឆាណែលប្រូចាន់ហើយសម្រាប់វីដេអូបាញ់ហ្នឹងគឺថាខ្ញុំបាញ់ឲ្យអស់ទឹកឲ្យភ្លុកទឹកភ្លុកដីតែម្ដងបាទសាកល្បងជាមួយនឹងឈុតថ្មីគឺឈុតអីយ៉ាស់ល្បងយោអើយមនុស្សអត់មានកំភ្លើងមានកំភ្លើងខ្លីបាញ់ស្អីកើតលោកទៅណាមានអាចើងទៅជាប់នៅកន្លែងបើអួយនៅកន្លែងអញ្ចឹងដបោផ្ទះទៀតដល់កោហើយអាប៉ែហ្នឹងទីងកំភ្លើងហ្នឹងឡើងមកបាញ់ខ្ញុំវិញជាប់បាត់រកកន្លែងលោតសិនណាលោតអត់រួចទៀតមកអាណាគេជាងអាណាធ្វើបើអួយឲ្យក៏ខ្ពស់ខ្ពស់រត់តែឯងហក់ចូលបាក់ចេញមីបុយអកៅដល់នេះប្រហែលអាចចេញរួចទៅហើយលឹបអូយបាក់ឆ្អឹងខ្នងឡើយបាទឥឡូវរត់សិនបងប្អូនមកអប់តែម្ដងបាទតែអាយ៉ារត់ទៅបាត់បាញ់មើលឈឺអត់28 29 19 16 26ទល់ផ្អកបាទទល់ផ្អកបាទផ្ដាច់ហ្មងកុំឲ្យយប់យូរសុបិនច្រើនខែគ្នាគេទៅជួយបាទបាញ់អប៉ែនឹងមកក្រោះទៀតអត់រត់រត់ហើយបាទ24បាទបាន1ជាការបើកកិច្ចនៃការប្រយុទ្ធបាទរបស់យើងអ្នកនរគ្នាបាទកំភ្លើងអញ្ចឹងបាញ់គេចិត្តមិនទៅរួចបាទបងប្អូនយ៉ាប់បាទហើយខ្ញុំអត់ទេរត់ទៅសិនបាទចាំគិតទៀតបាទបាទអ្នកនរគ្នាអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះខ្ញុំធ្វើការលេងរ៉េងហើយធ្វើការលេងកើបន្តិចដើម្បីអូសឲ្យរ៉េងឡើងណាបាទឥឡូវព្យាយាមលេងឲ្យឡើងរ៉េងឲ្យបានកាន់តែខ្ពស់បាទអ្នកនរគ្នាហ្នឹងហើយបាទមានគ្នាយើងកំពុងតែបាញ់តិចជួយចាច់បាទនៅមុខបាទដាច់បាត់ហើយសោះតែខ្ញុំតែឯងទៅសិនទៅកាន់ MB4 ប៉ុណ្ណេះអត់ទៅខ្លាចហ្មងទេបាទ1ស្មើ1 2ខ្ញុំអត់ទៅខ្លាចហ៎ MB4 បើខ្ញុំស្នប់ខ្ញុំទឹកដៃខ្ញុំស្ទើមែនតើហ្មងស្នប់បាញ់គេអត់ត្រូវហ្មងបងប្អូនបាទចាំមើលព្យាយាមលេងស្នប់ឲ្យល្អបាទចង់បានស្នប់តកដែរតែវាអត់មានណាមិនដឹងធ្វើមិនបានបងប្អូនបាទចង់បានដែរចាំមើលថ្ងៃណាគេនឹកឃើញគេបែកអីគេអាចដាក់ស្នប់តកយើងចាប់ណាបាទអញ្ចឹងមានមនុស្សរត់ចូលមកហើយចាំមើលធ្វើស៊ីប៉ែនឹងមួយសិនបាទហឡូ brother អឺរត់ទៅវិញបាត់ហើយណាហៅបើអួយបាត់ហើយដែរតាអឺចុះតកោបាត់អេរត់លឿនមិនគេអូខេរត់លឿនតាណាបាត់អឺខ្ញុំថាកើបស៊ី brother នឹងម្នាក់មួយឲ្យបានមួយអត់អូនោះនៅផ្ទះខាងមុខយ៉ាមកផ្សេងមកមួយទៀតហើយអឺរត់មកតែម្ដងយ៉ាអាយ៉ារត់មកយ៉ារត់មកអូនៅមានច្រើនទៀតបងប្អូនមិនមែនម្នាក់ទេបាទមិនមែនម្នាក់ទេនៅមានច្រើនទៀតយ៉ាណាគេមកទៀតហើយមកយ៉ាបាញ់ហៅយ៉ាបាញ់ហៅមើលដាក់ក៏បាញ់ទៅមួយអើយកុំក៏បាញ់មកវិញទៀតយ៉ាហក់ចុះមួយសិនបងប្អូនអត់ចុះទៅសិនលឹបទៅស៊ីប៉ាក់នឹងមួយសិនហឡូ brother នៅណាអត់ឃើញចុះវ៉ាអីជួយយ៉ាអើយរត់កាត់មុខឯងអូស្មាប់ទៀតអូស្មាប់ឃីវទៀតអូងាប់ផងគេឡើយបាញ់ចិត្តស្ងប់យ៉ាតើណាបាត់យ៉ាប៊ុំតកប៊ុំតកអាយោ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 អូងាប់ផងគេឡើយអូអាប៉ែនឹងបាញ់មកត្រូវដែរម៉ាត់អូយសាងអូចុងនៅ server ទៀតនៅ server ទៀតអេរត់ដាក់ឈាមសិនអូស្នប់តកហ្នឹងបាញ់លឿនណាស្នប់ឃីវខ្ញុំហ่าស្នប់ឃីវបាទបាញ់លឿនមែនទៅកើបចាំបាញ់ brother នឹងម្នាក់មកចំនៅណាលឺសម្រាប់ជើងលើផ្ទះមែនអញនោះមកហើយអញនោះរត់ទៅបាញ់ខាងនេះមួយសិនហីបុំតកបុំតកអូបុំតកអងស៊ីកបាយនេះ1
2 3 តើអើយអីនោះអញនិយាយថាអញ្ចឹងអ្នកខ្លួនឯងទេដាក់ប៊ូមអញ្ចឹងដាក់សម្លាប់ខ្លួនឯងហើយគាត់បិទផ្លូវគាត់ចេញឲ្យរួចណាបងប្អូនមិញហ្នឹងគាត់បិទខាងក្រោយគាត់ហើយគាត់បិទខាងមុខគាត់ទៀត brother brother សួយបាទឲ្យខ្ញុំបោះទៅប៊ូម3គ្រាប់បងប្អូនមិនឲ្យងាប់ដូចចម្លែកឥឡូវវាយយកចូលនេះគាត់បិទតែបិទគាត់រត់ចេញខាងនោះបានតែគាត់រត់អត់រត់ទេគាត់ខ្លាចខ្ញុំនៅទៅនឹងអញ្ចឹងមានតែអើឡោមមើលហងចឹងនិយាយថាយើងលេងវាអត់សូវខ្លាំងបាទយើងខ្វះតិចនិចច្រើនបាទជាមួយនឹងការលេងក៏ដូចជាការបាញ់បាទបាញ់លោស៊ីក្បាលស៊ីអីណាបាទខ្ញុំឃើញគេលេងខ្លាំងខ្លាំងគេបាញ់លោស៊ីក្បាលរហូតបាទបើខ្ញុំវិញបាញ់ទៅលោតស៊ីគូតបាទបាញ់លោស៊ីគូតបាញ់លោស៊ីជើងបាទវាទៅជាអញ្ចឹងណាហើយបាញ់គេបាញ់ងាប់ដែរគាត់ថាវារៀងយូរតិចបាទវារៀងយូរតិចអស់ឈាមអញ្ចឹងដែរបាទអូខេវាគឺសតក្លូប្រូគេលោតឆាច់បាញ់ស៊ីសតក្បាល11ឯងវិញលោតអ៊ឹមមកបដហើយដាក់សិនអូដាច់មួយបាទម្នាក់ទៀតហើយបាទឯងវិញក៏លោតហត់តបាញ់ហ្នឹងដល់ស៊ីក្បាលអញលោតភ្លឹបបាញ់មកក៏ភ្លើងហ្នឹងរេតបាញ់កូតទៅវិញអត់យល់ទេបាទអ្នកនរគ្នាមានតិចនិចលោតស៊ីក្បាលបាញ់ស៊ីក្បាលជួយខមមិននៅខាងក្រៅវីដេអូប្រូច័ន្ទម្នាក់មួយផងបាទសុំកំណត់អ្នកនរគ្នាដើម្បីរៀនលោតបាញ់ឲ្យស៊ីក្បាលដែរមកកុំឲ្យលោតបាញ់ទៅស៊ីតកូតអាយយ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 ហេឡូអូបាញ់អូតើអើយសម្រាប់ខ្លួនតើអើយចិនប៉ៅហោះតើអើយធោះតើអើយត្រេតត្រេតត្រេតជួយបាញ់អាប៉ែនអត់ត្រូវទៀតវាខ្លាំងមែន brother យ៉ាស្ងប់ទៀតឯងនោះផ្ងាបារ៉ែលបាទអាយ៉ាមានម្នាក់ទៀតដកកំភ្លើងបាញ់មួយទៀតទៅចាច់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 អូដាច់មួយទៀតអូយឈ្នះឲ្យយើងរត់រត់យើងរត់ចេះសល់ពីរស្មើបងប្អូនមកជាមួយយកលេខ1បានអត់ឥឡូវបាទចិត្តដល់ចិត្តបានលេខ1ហើយខំយកលេខ1បងប្អូនខំអោសខំកើចង់ងាប់អីមិនអោយបានលេខ1ខំលេចង់ងាប់អីលេងតាំងពីហក់ឆាត់យងរត់ចលេឆ្លាតាំងពីអត់កំភ្លើងរហូតដល់កាន់កំភ្លើងកាន់អីពេញដល់ខ្លួនណារត់តាំងពីមានក្អៅលើលឹងអស់ក្អៅលីសតខោខ្លីមួយបងប្អូនណាឈុតមនុស្សស្រីនេះកប់សេរីមែនតើហ៎គួរចង់ហ្មងអេចៃលេងបងប្អូនណាកុំអោយអ្នកនរគ្នាតប៉ែថាខ្ញុំតប៉ែសាំនិយាយច្រើនពេកបាទបើយើងអត់និយាយក៏វាមិនកើតដែរបាទលេងទៅយើងនិយាយនឹងឯងអូយលោកម្ចាស់ឲ្យលោកម្ចាស់ឲ្យចង់កើបានលោកឯងព្រមចេញមកនេះខ្ញុំរត់ឡើងចង់ក្រិចចង់និយាយទៅចង់ឈឺសន្លាក់ជើងនេះរត់រហូតមករត់តាំងពីចោះឆាត់យកមកដល់ឥឡូវរត់រហូតអត់យល់នឹងគាត់នឹងនៅតណាខ្ញុំឆ្ងល់ខ្ញុំរត់ឃើញបណ្ដោយនេះឲ្យសូនតូចហើយបងប្អូនមិនសង្ស័យថារត់ចោះរត់ឡានដាច់ផងគេទេសង្ស័យអើយលោកម្ចាស់ឲ្យលោកម្ចាស់ឲ្យព្រមចេញមកលោកព្រះដល់ហើយដល់ពេលអញ្ចឹងខ្ញុំពិបាកបណ្ដោយនេះសង្ស័យពូនដើមឈើអំដងនេះហើយនៅមុខតឥឡូវរត់ទៅមុខសិនអូសង្ស័យតខ្លាចបំផុតអាលួចបាញ់ហ្នឹងហ្មងនិយាយទៅខ្ញុំបើថាអាទល់មុខអីលើខ្លាចទេខ្លាចណាស់លួចបាញ់ពីក្រោយខ្នងហ្នឹងបណ្ដោយដាក់មុននឹងសិនកាច់ទៅនៅក្នុងផ្ទះគេចូលក្នុងតង់ផ្ទះហ្នឹងម្ដងអត់ឃើញចំហើយនៅណាវិញហ្នឹងអត់ឃើញអាយយយអឺនៅណាអេម៉ែអាថ្លែនណេះពូនដើមឈើលោកម្ចាស់អើលោកម្ចាស់ KO បាទសុំសរសើរ brother ណៃបាទកើបបានល្អមែនទែនណាបាទឥឡូវឡើងផ្កាយ2ដែរបាទតស៊ូបានផ្កាយ2គេដែរបាទជាមើលបាន3 4ដៃទៀតគើបទៀតបានឡើងផ្កាយ3គេដែរបាទអូខេអ្នកនរគ្នាចឹងវីដេអូនេះត្រូវបានបញ្ចប់ត្រឹមនឹងហើយខ្ញុំបាទប្រច័ន្ទពិតជាអរគុណអ្នកនរគ្នាខ្លាំងនៅក្នុងការចំណាយពេលក្នុងការទស្សនាវីដេអូមួយនេះបាទកុំភ្លេចចុច like និង comment ផ្ដល់ជាមតិជួបគ្នាវីដេអូក្រោយ